នៅក្នុងទូរស័ព្ទ iPhone ណាងាកមកឆ្វេងចេះក៏កាមេរ៉ា shortcut កន្លែងនេះក៏កាមេរ៉ាអញ្ចឹងយើងអាចទៅដូរចេញមួយដើម្បីធ្វើឲ្យអាហ្នឹងទៅជាមានប្រយោជន៍ខ្លាំងជាងមុនអញ្ចឹងចង់ដឹងនៅគេធ្វើម៉េចញ៉ាំម្នេះមកបងប្អូនទាំងគ្នាមុននឹងទៅដល់ថាគេធ្វើម៉េចឡៅលីននៅបឹងកេងកងគឺយើងធ្វើ promotion ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី8បងប្អូនមកឲ្យច្រើនកកកគឺយើងមានអីវ៉ាន់2ថែម1 1ថែម1មានការបញ្ចុះតម្លៃគ្រប់មុខទំនិញទាំងអស់រហូតដល់15%ដូច្នេះវិធីផ្លាស់ប្ដូរអានេះទៅ app TikTok វិញអញ្ចឹងបងប្អូនជាដំបូងបងប្អូនដោះសោមុខមកបងប្អូនចុចលើអេក្រង់ឲ្យជាប់បន្តមកបងប្អូនចុចពាក្យ customize កន្លែងនេះបន្ទាប់មកបងប្អូនចុចអាសញ្ញាត្រេនេះមកដើម្បីលុបអាហ្នឹងចេញហើយបន្ទាប់មកបងប្អូន add វិញអញ្ចឹងបើសិនជាបងប្អូនចង់ដាក់ app TikTok អញ្ចឹងបងប្អូនត្រូវទៅរកពាក្យកន្លែង shortcut ទើបមាននេះ shortcut នេះបងប្អូនចុចជ្រើសរើស app open app នេះបើកអាហ្នឹងសិនមកបន្ទាប់មកបងប្អូនជ្រើសរើស app រើស app ជ្រើសរើស TikTok ក៏បាន Facebook ក៏បានតាមតែបងប្អូនអញ្ចឹងឥឡូវឧទាហរណ៍ថាខ្ញុំជ្រើសរើសយក TikTok ចុះណាបងប្អូនអរគ្នាចុច TikTok ប៉ក់អញ្ចឹងតែប៉ុណ្្នឹងបងប្អូនចុច done ឡើយនេះចុច done មកចុច done ទៀតមកបាននេះជាប់ app TikTok អញ្ចឹងបងប្អូនអាចទៅលឿន TikTok ចុចអាហ្នឹងមកចូល TikTok តែម្ដងបងប្អូនចង់ចូលកាមេរ៉ាបងប្អូនងាកមកឆ្វេងទៅបានហើយដើម្បីឲ្យបានពីរមុខណា។